ចាសសូមអរគុណដល់ទឹកដោះគោប៉ាក់ឆောင်းទឹកដោះគោប៉ាក់ឆောင်းគឺជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃចែកជំនួយភ្នែកឲ្យភ្លឺថ្លាជំនួយការចងចាំបានល្អជួយឆ្អឹងរឹងមាំនិងការលូតកពស់ពិសេសគឺជួយទប់ស្កាត់រាល់ជំងឺផ្សេងផ្សេងដូចជាអរគុណនៅផលិតផលបន្តគឺនំពងទាម៉ាហេរ៉ូជានំពងទាដែលនាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាហេរ៉ូញ៉ាំហើយឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត